ខ្ញុំបាទអនុញ្ញាតជំរាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញបាទថ្ងៃនេះជួបគ្នាសារជាថ្មីម្ដងទៀតហើយបងប្អូនពុកម៉ែបាទថ្ងៃនេះជួបគ្នាសារជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំនឹងពំនាំប្រភេទឡានមួយគ្រឿងដើម្បីថតជីវីដេអូឡាយចែកជូនបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងៗបាទមុននឹងខ្ញុំលំអិតខ្ញុំក៏សែនអំណរអគុណដល់បងប្អូនពុកម៉ែដែលចំណាយពេលក្នុងការតាមដានជារៀងរាល់ពេល live បងប្អូនបាទហើយបងប្អូនកុំភ្លេចជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងកន្លែង subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីជាបន្តទៀតពីសុខសានបងប្អូនបាទស្រស់ស្អាតមែនតើបាទឡាននេះនិយាយទៅបំពាក់ផ្លាកលេខរបស់វាដោយភ្នំពេញ 2T 1273បងប្អូនបាទមានការតុបតែងរៀបចំរួចជាស្រេចប្រភេទឡានToyota Corolla ឆ្នាំ98បងប្អូនបាទពណ៌ស្លែកឯកសារវាគ្រប់ទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនបាទមានការតុបតែងចង្គៀងបណ្ណាខាងមុខលេងស្អាតដល់ហើយបងប្អូនបាទបងប្អូនយកទៅជិះមិនបាច់មានការតុបតែងរៀបចំបន្ថែមទៀតទេបងប្អូនបាទខាងខ្ញុំរៀបចំជូនបុកម៉ែអស់ហើយបងប្អូនបាទស្រស់ស្អាតមែនតើបាទជាមួយនឹងការតុបតែងចង្គៀងយ៉ាន់បាទចង្គៀងយ៉ាន់បើយ៉ាន់របស់វាគ្មានតោះបងប្អូនបាទយ៉ាន់មែនតើបាទសម្បកកង់យ៉ាន់គ្មានតោះបងប្អូនបាទលេងយ៉ាន់មកទៅហឹងបងប្អូនបាទជាមួយនឹងទឹកថ្នាំរបស់វាបានប្រហែលជា 90% នៅស្រីនបងប្អូនបាទនៅស្រីនបានប្រហែលជា 90% នៅអែមទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាដែរបងប្អូនអែមមែនតើជាមួយនឹងកូឡាឆ្នាំ98ពណ៌ស្លែបងប្អូនបាទស្រស់ស្អាតមែនតើហើយតម្លៃរបស់វាធូរថ្លៃមែនតើប្រភេទឡានមួយគ្រឿងបងប្អូនបាទតម្លៃរបស់វាធូរថ្លៃគ្មានតើបងប្អូនណាបាទគ្មានតោះទេតម្លៃរបស់វាទាបជាងទីផ្សារឆ្ងាយណាស់ប្រភេទឡានលក្ខណៈជិះគ្រួសារបងប្អូនបាទស្រស់ស្អាតមែនតើបងប្អូនបាទទាំងមុខទាំងក្រោយចង្គៀងយ៉ាន់លេងមួយជុំបងប្អូនបាទគ្មានតោះទេបងប្អូនបាទទឹកថ្នាំរបស់វាមានស្លេកស្លក់ហើពណ៌ទេបងប្អូនបាទមានការតុបតែងរៀបចំទាំងមុខទាំងក្រោយគ្មានតោះទេបងប្អូនបាទមែនតើជាមួយនឹង Toyota Corolla ឆ្នាំ98ពណ៌ស្លែបងប្អូនបាទគ្មានតោះទេចង្គៀងមុខក្រោយលេងឲ្យហើយបិទកញ្ចក់ UV ពណ៌មួយជុំមកឲ្យបងប្អូនបាទស្អាតមែនតើប្រភេទឡានស្អាតបាទគ្មានតោះទេបងប្អូនបាទទាំងមុខទាំងក្រោយថ្មីទាំងអស់បាទស្រស់ស្អាតមែនតើបាទឡាននេះបំពាក់ដោយផ្លាកលេខរបស់វាភ្នំពេញ 2T 1273បងប្អូនបាទស្រស់ស្អាតមែនតើបាទបងប្អូនកន្លែងមើលខាងក្រោយបងប្អូនបាទនេះបងប្អូនបាទកាមេរ៉ាទាំងមុខទាំងក្រោយមែនតើបាទកាមេរ៉ាវាទាំងមុខទាំងក្រោយមែនតើបងប្អូនបាទស្រស់ស្អាតមែនតើប្រភេទឡានលក្ខណៈជិះគ្រួសារប្រភេទឡានទាបហើយតម្លៃរបស់វាធូរទេបងប្អូនបាទធូរមែនតើបាទឥឡូវបងប្អូនកន្លែងមើលខាងក្នុងដើម្បីបងប្អូនមើលឲ្យបានច្បាស់ពីប្រភេទឡានមួយគ្រឿងបងប្អូនណាបាទកុំឲ្យថាបងប្អូនមកពីឆ្ងាយខកជើងខកដំណើរដោយសារពីប្រភេទឡានមួយគ្រឿងបងប្អូនណាបាទបងប្អូនតាមដានខាងក្នុងជាមួយទាំងអស់គ្នាបងប្អូនបាទនេះខាងក្នុងវានៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាដែរបាទតាប់ឡូតាប់អីនៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតទេបាទអត់មានបាក់បែកលហើយប្រេះស្រាមអីទេបងប្អូនបាទប្រអប់លេខម៉ាស៊ីនជាក់ស្ដែងនៅដំណើរការបានស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាដែរនៅអែមទាំងអស់បាទស្រោមពូកថ្មីទាំងមុខថ្មីទាំងក្រោយហើយទីកឺខាងលើក៏នៅស្អាតដែរអត់មានបាក់បែកលហើយប្រេះស្រាមទេធានាជូនបងប្អូនពុកម៉ែបាទមែនតើបាទមែនតើបាទទាំងមុខទាំងក្រោយបាទខាងក្នុងស្រស់ស្អាតទាំងអស់បងប្អូនបាទផ្នែកជញ្ជាំងជួរខាងក្រោយក៏នៅស្អាតបាទនៅស្អាតទាំងអស់បាទបិទស្កុត UV រៀបចំរួចជាស្រេចបងប្អូនណាបាទមានការតុបតែងជាស្រេចបាទហើយលេខកូដរបស់វានៅទាំងអស់បងប្អូនបាទនៅមួយជុំបាទស្រស់ស្អាតមែនតើ
បាទឥឡូវបងប្អូនកន្លែងមើលខាងប្លុកម៉ាស៊ីនបងប្អូនណាបាទបាទបងប្អូនពុកម៉ែបានបាទប្លុកខាងម៉ាស៊ីនបងប្អូនណាបាទប្លុកខាងម៉ាស៊ីនក៏នៅស្អាតដែរបាទគោលបូមគោលក្លៀកក៏នៅស្រស់ស្អាតទាំងអស់បាទអត់មានបាក់បែកលហាយប្រេះសាំទេបងប្អូនទាំងឆ្វេងទាំងស្ដាំនៅស្រស់ស្អាតទាំងអស់បងប្អូនបាទដំណឹមរបស់វានៅលេខកូដមួយជុំបងប្អូនបាទនេះបាទដំណឹមនៅលេខកូដមួយជុំអត់មានចំណុចខ្វះខាតត្រង់ណាទេបាទស្រស់ស្អាតមែនតែនបងប្អូនណាបាទប្រភេទឡានឲ្យមានបុកឡានឲ្យមានប៉ះបាទស្រស់ស្អាតមែនតែនបាទជាមួយកូឡាឆ្នាំ98បាទម៉ាស៊ីនរបស់វាក៏អត់ទាន់មានរុះរើដែរបងប្អូនបាទនៅអែមទាំងអស់មូតល់បងប្អូនបាទនៅមូតល់បាទជាមួយនឹងការតុបតែងបណ្ណាខាងមុខឆ្កៀងលេងរៀបចំរួចជាស្រេចបាទស្រស់ស្អាតមែនតើបាទហើយបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងពេញចិត្តស្រឡាញ់ចង់ដឹងព័ត៌មានបន្ថែមជាឲ្យលំអិតបងប្អូនតាក់ទងបងប្អូនបាទតាក់ទងតាមលេខទូរស័ព្ទនៅក្រោមវីដេអូរបស់ខ្ញុំបាទឬមួយមកធ្វើតេស្តដល់កន្លែងឡានតក៏បានដែរនៅខាងរាជធានីភ្នំពេញបងប្អូនបាទនៅខាងរាជធានីភ្នំពេញបាទឥឡូវបងប្អូនកន្លែងមើលខាងគូតខាងក្រោយមួយសាទៀតបងប្អូនបាទកន្លែងមើលតាមដានគូតខាងក្រោយមកវគ្គទៀតបងប្អូនបាទនេះបងប្អូនគូតខាងក្រោយរបស់វាបាទភ្លីនៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបាទភ្លីរបស់វានៅអែមទាំងអស់ប្រភេទឡានអត់មានបុកឡានអត់មានប៉ះបងប្អូនបាទទាំងឆ្វេងទាំងស្ដាំស្អាតទាំងអស់បងប្អូនបាទស្អាតទាំងអស់បាទហើយប្លុកខាងក្នុងបងប្អូនបាទសាច់ដែកសាច់អីខ្ចីញ៉ាញ់ទាំងអស់បាទប្រភេទឡានអត់មានបុកឡានអត់មានប៉ះធានាជូនបងប្អូនមុខម៉ែបាទនៅអែមទាំងអស់អត់មានខ្វះខាតទេគូតខាងក្រោយទាំងឆ្វេងទាំងស្ដាំនៅស្រស់ស្អាតទាំងអស់បាទនៅស្រស់ស្អាតទាំងអស់ហើយតម្លៃរបស់វានឹងខ្ញុំនឹងថតវីដេអូបញ្ចប់ខ្ញុំនឹងដាក់តម្លៃតាមក្រោយបងប្អូនណាបាទនឹងដាក់តម្លៃតាមក្រោយបាទខ្ញុំនិយាយលើលុបខុសឆ្គងការណាមួយសូមបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំផងបាទហើយបាទសូមអរគុណនិងសូមជម្រាបលា